អនុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមេរៀនជីវិតសួរសងវិចារស្គាល់មិត្តពិតពេលធ្លាក់ខ្លួនឈឺតារាចម្រៀងជើងចាស់លោកសួរសងវិចារដែលធ្លាប់បំពេចំណៃអារម្មណ៍ទស្សនិកជនតាមរយៈបទចម្រៀងដ៏ពិរោះរណ្ដំវាលស្រែ100បទបុប្ផាកោះញែកនិងបទកំពូលភ្នំស្រួចជាដើមបានចម្រើនវ័យកាន់តែចាស់ទ្រុឌទ្រោមចំណែកសុខភាពក៏ហាក់ចុះខ្សោយគ្មានកម្លាំងគំហែងមាំមួនដោយកាលពីមុនទៀតទេធម្មតាឆាកជីវិតមនុស្សគ្មាននរណាម្នាក់នៅនឹងថ្កល់រហូតនោះទេតែងតែមានឡើងមានចុះមានថ្ងៃហេងនិងមានថ្ងៃធ្លាក់ខ្លួនជាក់ស្ដែងបច្ចុប្បន្នតារាចម្រៀងជើងចាស់ខាងលើបានធ្លាក់ខ្លួនឈឺរហូតដល់ប្រើឈើជ្រាត់ជំនួយធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយមិននឹកស្មានថាគ្រាន់តែបាត់មុខពីវិស័យសិល្បៈមួយរយៈលោកធ្លាក់ខ្លួនចាស់ទ្រុឌទ្រោមបែបនេះសោះលោកសួរសងវិចារបានទំលែងរូបថតអង្គុយស្រងោះស្រងោចហាក់ដូចជាអស់សង្ឃឹមខ្លាំងព្រមជាមួយពាក្យសម្ដីចាក់ដោតប៉ុន្មានឃ្លាស្ដែងពីការរាប់អានមិត្តភ័ក្ដិក្នុងសង្គមបច្ចុប្បន្នតារាចម្រៀងជើងចាស់រូបនេះបានរៀបរាប់ថាដៃកាន់ឈើជ្រាត់ខំសង្កត់ចិត្តពេលនេះស្គាល់មិត្តពិតហើយរូបខ្ញុំមិត្តខ្លះរាប់អានពេលយើងសុខុមមិត្តដ៏ឧត្តមខ្ញុំស្គាល់ពេលនេះសារបង្ហាញអត្តន័យចាក់ដោតរបស់លោកបានធ្វើឲ្យមហាជនផ្ទុះការចែករំលែកតតគ្នាព្រោះនេះជាមេរៀនជីវិតមួយដែលបានឆ្លុះបញ្ចាំងពីភាពពិតនៅក្នុងសង្គមមនុស្សបច្ចុប្បន្ននៅពេលយើងមានទុក្ខគ្មានអ្នកណារាប់រកនោះទេតែទន្ទឹមនឹងនោះយើងក៏អាចឃើញថាអ្នកណាជាមិត្តពិតអ្នកណាជាមិត្តខ្លែងខ្លាយចាពិតជាគូឲ្យអាណិតលោកតាសុសង្ឃវិចារមែនទែនគាត់បាត់មុខពីសិល្បៈមួយរយៈស្មានមិនដល់ថាគាត់ធ្លាក់ខ្លួនឈឺចាស់ទ្រុឌទ្រោមកាន់ឈើច្រត់បែបនេះសោះគាត់គឺជាតារាចម្រៀងមួយរូបដែលពិតជាមានសំនៀងពីរោះនិងខ្ញុំពិតជាចូលចិត្តស្ដាប់ចម្រៀងរបស់គាត់ណាស់ហើយពេលនេះគាត់ក៏បានបង្ហោះសារបង្ហាញអំពីមិត្តពិតនិងមិត្តខ្លែងខ្លាយក្រោយពេលដែលគាត់ធ្លាក់ខ្លួនឈឺបែបនេះចាហើយនាងខ្ញុំក៏សូមជូនពរដល់លោកតាឲ្យឆាប់ជាសះស្បើយពីជំងឺទាំងឡាយផងចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា